សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំទៀតហើយ Mr. Chia Gaming ថ្ងៃនេះសូមធ្វើការលេង1ដល់7និយាយទៅលេងវគ្គ Classic ឯងព្រោះ season ថ្មីគេតម្លាក់ rank គេឆ្ងល់តម្លាក់ rank ប៉ុន្តែល្បែងខ្ញុំក៏ធ្លាក់ល្បែងខ្ញុំនៅល្បែង3លេងវគ្គ rank អត់កើតទេអញ្ចឹងលេងវគ្គ Classic ទៅក្រោយសិន290ទៅហើយ season 1យ៉ាបានធ្វើតាមពីខាងលេងរៀងយូរដែរហើយគឺជាបីបួនថ្ងៃដែរទៅតែសម្បានលេងឯងទៅចូលមកវិញបាត់ខាវបាត់ level មិនអីអស់ season ថ្មីនេះឃើញមានស្អី Dragon Slayer ហ្នឹងលោញទេ skin វាអ្នកនរគ្នាមានលុយអ្នកនរគ្នាអាចទិញដាក់មួយទៅគឺខប់ខប់មែនទេ skin វាអាយ៉ាយ៉ាយ៉ាបាញ់មកពីណាចេះអត់ឃើញទេបាញ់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 ជួយមកឲ្យស៊ីតិចមកជួយណាក់មួយហើយមានគ្នាមកជួយវាទេបាទបើអត់មានទៅហើយបដោយឈីមួយលេខ3ជួយទៅដល់មួយលេខ2អីណាទៅហើយបដោយជួយខ្ញុំតែមកជួយមានអីស៊ីទៀតចេះទៅហើយបាញ់ដោយខ្ញុំទីទៅឃើញនឹងមិនអួតអីចាំបានបាញ់30 30មកទៀតជួយខ្ញុំពងបាញ់គ្នាលើ2នាក់ខ្ញុំឃើញរត់មកបនសតហើយមើលថាព្រោះធម្មតាលេងដំបូងដឹងតែដាក់បនឲ្យហើយព្រោះអានេះដូចចាប់ដើមម្ដងទៀតហើយព្រោះ level 3ស៊ីមួយទៀតណោះណាដូចឃើញចូលក្នុងផ្ទះនេះមិញមួយទៀតហ្នឹងនេះបាញ់បាញ់បាញ់ខ្សែ4បាញ់បាញ់បាញ់ណោះមួយទៀតជួយ2ធីមបាទហើយខ្ញុំអត់មកជួយទាន់បាញ់បាញ់បាញ់ណោះចូលមួយទៀតដំបូងវាយ2អំពី5មកវិញយ៉ាវាជួយនឹងផ្ទះគេថា friend គេមកជួយទៅអានហ្នឹងមានឲ្យជួយទៅទេអញ្ចឹងមានអ្នកជួយទេបដាច់បដោយតែមិនបដាច់ឈាមខ្លួនឯងនោះបូកវ៉ែល3ហើយក៏វ៉ែល3ឈាមកាប់សេរីដូចមិនបតទេមិនធ្វើបកបវិញទៀតហើយខាងណាកណៃចេះដូចស្កាត់សបងខ្ញុំលេងវគ្គ1ដល់2នេះភាគច្រើនឈ្នះប៉ុន្តែបើវគ្គរ៉ែងអីដូចមិនសូវឈ្នះម៉ែនេះភាគច្រើននៅសល់4 5នាក់អីចាញ់បដោយប៉ុន្តែលេងវគ្គ Classic ភាគច្រើនខ្ញុំលេងឈ្នះខ្ញុំនឹងលេងវគ្គរ៉ែងបន្ទាប់ពីបានដបាល់ដូចជាបានលេខ5លេខថាអូមកពួនពួនបាញ់បាញ់ហ្នឹងជិះហ៊ីបាញ់ស៊ីលឹមចេះតិចអត់ងាប់នេះណោះអូណាជិះពួនជិះអីណាមិត្តភក្តិនៅនេះទាំងណាជិះអមីអ្នកមកជួយទេដាច់អីចឹងណាមានអ្នកជួយdrone scan ដល់ឃើញមានមនុស្សនៅទីនេះហ្មងអត់ទៅ
លឿនរកនេះគេហ្នឹងបាញ់ខ្ញុំគូតមួយចាបាទហើយមានជួយបែនមានអីស៊ីមានអីស៊ីគុនក្រាឈៀមឈៀមក្រាណូកាឆាបានជួយរងក្រាក្រាមកាឆាដូចអត់មានអីជួយរងក្រាអីរបស់ដែលរើសនេះនិយាយទៅរើសកាឆាឡោរំខត់អីទៅទៀតហើយត្រូវដាក់ឈៀមមិនត្រូវពីក្រាបហូចអាប្រហែល3អត់ត្រូវទៀតយើងហេសាប់មុននេះសាប់អត់នេះសំបូរនេះចូលដាក់ទៅហើយត្រូវស្កែនទៀតមកលើមើលអីហ្នឹងពួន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 ជួយបាញ់ឈឺនេះអូស្គីត្រូវឡងបបអត់ហើយនៅម្នាក់ឯងអាមួយនេះឆ្លើយម្នាក់ឯងពីជាក់អមក្រាពួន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 ដាក់ហើយស៊ីពេលពេល7 13អូលេខ3អើយដាច់អោក្រោះលវ៉ែល3បាទសមមកការពារមួយមកការពារមិនតាន់ខូចឯងមានគ្នាមកជួយទេអូនមានណាមកជួយឯងដាក់ឈាមមួយសិនទៅអើយផ្ដាច់យកបដ ாய் នេះអឺទៅដាក់ snap នេះបានលឿនអានេះការសតការណ៍ហ្នឹងដូចមានស្នេហ៍នេះក្របហោះកាត់មែនអូនេះដាក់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 អើយឆ្ងាញ់ណាស់គូនវ៉ាល់ពីអាកាសតសតពីធីមទៀតThe mirror nearly breaks itself. I'm screaming out 'cause I need help. And you're the one that let me down. I'm looking at myself right now. The mirror nearly breaks itself. I'm screaming out 'cause I need help.
ៀមឈាមឈាមយើងលឿនណាមិនឃើញបានយោយោយោត្រីក្រាប់ណាណាណាមកគ្នាជួយតានអត់ទេនៅពីធីមហើយនៅ3នាក់ពីធីមនេះយល់យើងមែនមែនអត់បានលេងជាមួយអ្នកគ្រប់គ្រងទៀតនេះទៅឲ្យតែយុយយប់ឡើងខ្ញុំអរគុណច្រើនមែនទេអ្នកដែលគ្រប់គ្រងឬក៏ friend ក្នុង Free Fire នេះទៅឲ្យតែបើកលេងនិង add ចូលលេងនិយាយតាមត្រង់លេងអត់ដែរឆ្នៃពួកពួកក៏រែងធំធំទៅ add ខ្ញុំចូលដល់ពេលចូលលេងប៉ះអ្នករែងធំដែរដល់ពេលទៅគេខ្លាំងខ្ញុំអត់ហ្នឹងជាច្រើនខ្ញុំដុតគេរហូតជាពិសេសប្រូយ៉ាឯងពួកសាក់រែងក៏ធំធំបើបានមើលវីដេអូខ្ញុំហើយជួយចុច like ខ្ញុំផងណាប្រូគាត់ថាសុំ Facebook ខ្ញុំចុចដាក់ឲ្យអូនោះណាមអីមកក្រាប់ហោះអឺអឺអឺថតទៅទៅអឺនេះស្អាតណាស់មកសងមួយទៀតណាអូនោះក្រាប់ហោះឃើញតែក្រាប់ណាមនុស្សចេះអូនេះនេះបាច់ហ្នឹងអឺ good job very nice okay bye bye